តកាត់យកតែម្ដងបាទចានេះគឺជាចំណុចពិសេសរបស់កីឡាករនីមួយៗឥឡូវយើងតាមដានរបស់គ្នាបាទដូចនឹងតកានសភាគាត់ថាបាច់របស់ឆៃសារ៉ាគាត់ចាប់អស់ហើយពីប្រគល់លើកមុនគាត់នៅតែមួយចំណុចទៀតគាត់ចាប់អត់ទាន់បានគឺកែងឆ្វេងរបស់ឆៃសារ៉ាឥឡូវលពោះគ្រោះថ្នាក់ដោយសារកែងឆ្វេងឆៃសារ៉ាមែនប៉ុន្តែយ៉ាងណាក៏ឆៃសារ៉ាទឹមបានស្មើទេបាទអញ្ចឹងយើងតាមដានគូនេះមួយទៀតគឺជាគំនួបលើកទី3ដូចគ្នាដាំងកាំងវ៉ាន់ស៊ីតកនិងលំចិនហើយយើងនិយាយអំពីតត្តភាពក្លឹបខ្លារខិនមួយក្លឹបលោកគ្រូស៊ីតកអត់បាទខ្លារខិនស្អាតជាងដាច់អត់ជាងស្អាតជាងបាទអូលោកគ្រូស៊ីតកក្លឹបគាត់តូចមែនតើបាទអញ្ចឹងបើយើងប្រៀបធៀបក្លឹបខ្លារខិនធំទីធ្លាធំជាងបាទតែការបង្ហាត់គឺដូចគ្នាទេគ្រាន់តែខុសតិចចែកទេខ្មែរហាត់បែបគ្រូខ្មែរទៅថៃហាត់បែបគ្រូថៃបាទពេលច្រើននៅថៃគេបង្ហាត់របៀបចំហរឹងមាំជាគោលបាទយើងបង្ហាត់ស្បាច់អាវុធគ្រប់ក្បាច់បាទជាពិសេសអាវុធគ្រោះថ្នាក់បាទបើយើងកម្លាំងមិនដល់គេត្រូវប្រើអាវុធគ្រោះថ្នាក់សិនដើម្បីឈ្នះបាទយ៉ាងណាក៏ជាស្នៀតរបស់តាមតំបន់នីមួយឥឡូវយើងតាមដាននៃការប្រកួតលើសង្វៀនជារិទ្ធបាទញ៉ាកដាលជាការប្រកួតដាំងកាំងវ៉ាន់ស៊ីតកគោលគីកីឡាកររបស់ប្រទេសថៃឡុងចិនមកដល់ពេលនេះមើលគាត់ដូចមានហុងស៊ុយដែរកាត់សក់ខ្លីៗយ៉ាងទៅបាទកុំឲ្យទៅមុខទៅមាត់បាទម្ដាយស្ដាំបាទពេលច្រើនកីឡាករកម្ពុជាមិនថាកម្ពុជាថៃតែថៃគេគាត់ដើរការតុបតែងខ្លួនណាតែយើងនៅមានកម្រិតនៅឡើយជួនកាលសក់សពីងសពងឡើងពីស្រែមកហើយប៉ុន្តែយ៉ាងណាក៏មានការវិវត្តទៅមុខបានច្រើនហើយមកដល់បច្ចុប្បន្ននេះបាទបីតែអ្នកចាស់បោះបង់អាជីពជាអ្នកចង់វិលវិញដើរណាចង់វិលវិញច្រើនណាឃើញវិស័យនេះមួយនេះកំពុងតែដោះដាលច្រើនមានទីផ្សារទៀតឥឡូវជាពិសេសឥឡូវមានការបដាល់ខាងវៀតណាមមកចូលមកទៀតកាន់តែធ្វើឲ្យវិស័យក្បាច់គុណមួយនេះមានការពុះកញ្ជ្រោលច្រើនញោចញាក់បាត់ទឹកឥឡូវហើយបាទអត់ទាន់មានអីទេឡុងចិនជាខ្ញុំដើរត្រង់ព្រោះបាត់តែខ្លួនមានចម្ងាយខ្ពស់ជាងបាទកម្ពស់ខ្ពស់ជាងហើយអូយមកដៃស្ដាំតាំងកងបាទជាខ្ញុំ1 2ខ្ញុំដោតជង្គង់អញ្ញាកដាបលេះចេញយ៉ាតាំងកងបាទថាឡុងចិនឥឡូវខុសពីមុនមែនណាបាទការវាយត្រង់ស្ដាំរបស់ឡុងចិនទៅលើតាំងកងបាទ2ដៃស្ដាំចូលកន្លែងគុំស្គៀបទៅ2ដៃប៉ុន្តែនៅមិនទាន់មានបញ្ហាអ្វីកើតឡើងសម្ពុតតាំងកងបាទនៅឡើយទេគាត់កាត់មួយជើងឡុងចិនចូលចាប់គ្រាកយកជើងខ្ទាស់ដាក់កវ៉ាត់បុកមកជង្គង់សងគ្នាមកជង្គង់ទៅជង្គង់មកស្រាលអឹមខ្សែរេងអាញាកដាបលេះចេញបាទសប្តាហ៍ក្រោយការប្រកួតដណ្ដើមពាន ISI Steel ជុំទី1ក៏រជ្ជកាលទី2ក៏ចាប់ផ្ដើមហើយបាទចាប់ទឹកទី1សម្រាប់បន្តិចសិនបាទព្យាយាមប្រឹងហ្វឹកហាត់រៀងខ្លួនហើយបន្ថែមចិត្តសាស្ត្រនិងយុទ្ធសាស្ត្របាទស្នៀបផ្សេងចូលមកក្នុងខ្លួនបានច្រើនពេលដែលប្រកួតទៅគឺថាមានភាពជក់ចិត្តបាទទឹកអារម្មណ៍មែនទែនបាទឥឡូវយើងតាមដានដល់គ្នាឆក់សាពីដៃឆ្វេងពីដាំងកាំងវ៉ាន់ឡុងចិនមានប្រយោជន៍មានព្រៀបទាំងកម្ពស់និងចម្ងាយដៃបាទប៉ុន្តែបាទត្រូវតែធ្វើអ្វីមួយយ៉ាងឲ្យដាំងកាំងវ៉ាន់ស្គាល់រសជាតិថាឡុងចិនឥឡូវមិនដូចពីមុនទេដាំងកាំងវ៉ាន់ក៏ស្នៀនគាត់ដើរត្រង់បុកជង្គង់មួយទៀតដើម្បីបិទគូតបាទតែឡុងចិនក៏មិនទាន់ដាក់ធ្វើអ្វីឲ្យធ្ងន់ធ្ងរទៅលើដាំងកាំងវ៉ាន់ដែរណាមួយពីរដាល់លើក៏ដាល់ក្រោមក៏ដាល់ប្រងបាទពុះក៏វាយដែរឡុងចិនមកដល់ពេលនេះបាទមានកន្លែងណាមិនសាច់ទេសាច់ទាំងអស់ឈឺទាំងអស់ចឹងវាយទាំងអស់ឲ្យតែប្រហោងវិញរបស់ដាំងកាំងវ៉ាន់មួយពីររបស់ឡុងចិនដាំងកាំងវ៉ាន់ក្លេងហោបុកជង្គង់មួយរុញឡុងចិនផ្ទាស់ដៃគេមកជង្គង់ពីក្រោយខ្នងរបស់ដាំងកាំងវ៉ាន់យ៉ាចេញដាំងកាំងវ៉ាន់ទៅដៃទៅលប់ដៃបាទហាត់ដៃរបស់ឡុងចិនចេញមិនឲ្យចូលគៀតទេដាំងកាំងវ៉ាន់ព្យាយាមវាយបាច់បាទប្រើបាច់ជាគោលមិនគ្រូបត្រាមិនបដូរតាល់ស្ដាំរបស់ឡុងចិនធ្វើបានល្អចូលផ្ទៃមុខពីលើកទី3ដោតគោគ្នាទៅវិញទៅមកខ្លួនអប់ទៅនឹងខ្សែរេងលោកជារិទ្ធបំបែកយ៉ាចេញ
ខាងស្ដាំតាំងវ៉ានសងឆ្វេងមួយទៀតចូលចាប់ចង់ទាត់ដៃជើងដួលតែឡុងចិត្តមិនដួលឡុងចិត្តជាដល់ត្រង់ចម្ងាយមួយទីតែមិនដល់គោលដៅឆ្វេងស្ដាំតាំងវ៉ានចូលស្ដាំទី3ដៃចូលដល់ស្ដាំមួយទៀតឡុងចិត្តសងមកវិញចូលបាត់ដៃស្ដាំរបស់តាំងវ៉ានមិនដល់គោលដៅអូយតាំងវ៉ានមិនដូចតាំងវ៉ានពីមុនទេឡើយនេះហើយឡុងចិត្តក៏មិនដូចឡុងចិត្តពីមុនដែរយើងបដូរដាប់ដៃទៀតដល់គោលចែកបាត់របស់តាំងវ៉ានសុទ្ធខាងឆ្វេងមួយជើងទៀតអូយបាទហោងពោះស្រាវស្រាប់ចំនួនកីឡាករទាំងពីរចង្វាក់តាក់គ្នានេះក៏ដែរអូយខាងឆ្លៃនេះតំពីលើក្បាលតែម្ដងបាទបាទលោកហេងសេរីបាទលើកនេះមក2សងសឹកបាន1ស្មើ1ឆៃសារ៉ាគាត់មិនអាចសងសឹកបានទេតែគាត់អាចផ្ដល់ស្លាកស្នាមឲ្យលើសជាងមុនទោះបីជាស្មើក៏ពិតមែនហើយសម្រាប់ការប្រកួតគូនេះបាទគ្រូគាត់ថាមែនសង្ឃឹម 120% អូយនឹកឃើញពេលដែលទស្សនភាពវត្តកែងស្ដាំបាញ់មិញពេលដែលត្រូវគោលដៅពុបខ្ញុំនឹកឃើញសម្ដីលោកគ្រូទាំងពីរនាក់ថា 120%ច្បាស់មកគាត់មែនសូមសរសើរបាទដូច្នេះការប្រកួតដួលដេគូសន្លប់នៅក្នុងទឹកទី2បានមកលើបង្គោលក្រហមលោក